អូស៊ីដល់ហើយមីផើមនេះមីផើមបងប្អូន4ខែជាងស៊ីដល់ហើយមកស៊ីអត់ទេពោះ1ម៉ែត្រ40សើលើតិចតួចអូស៊ីដល់ហើយស៊ីស៊ីអត់ទេអូស៊ីสีดอกกอสีสีชัยนุ๊ก